ថ្ងៃនេះកម្មវិធីកម្រិតអាជីវកម្មរបស់យើងគឺយើងជជែកគ្នាអំពីច្បាប់កម្មផលនៅក្នុងបរិបទអាជីវកម្មយើងធ្លាប់តែឮតែច្បាប់កម្មផលច្បាប់កម្មផលនៅក្នុងវិស័យពុទ្ធសាសនាប៉ុន្តែថ្ងៃនេះយើងនិយាយគ្នាអំពីច្បាប់កម្មផលនៅក្នុងបរិបទអាជីវកម្មបើខ្ញុំមិនអាចបកស្រាយបានទេត្រង់នេះក៏ប៉ុន្តែយើងមានវាគ្មិនជំនាញរបស់យើងគឺលោកអគ្គនាយកអ៊ំសារាវុធដែលជាអគ្គនាយករបស់ក្រុមហ៊ុន USAV Group គេមកសុំជម្រាបសួរបាទបាទជម្រាបសួរលោកសុំសាកបាទបាទសុខសប្បាយទេបាទសុខសប្បាយខ្ញុំឃើញលោកនេះដូចសោះស្រាយព្រោះថាកាត់សក់ថ្មីខ្ញុំមើលទៅដូចជាសាកសមនឹងឆ្នាំថ្មីដែរមែនតើបាទបាទមុននេះយើងជជែកគ្នាស៊ីជម្រៅទៅលើបញ្ហានេះខ្ញុំបាទសុំសួរលោកអគ្គនាយកអ៊ំសារាវុធមុនសិនថាច្បាប់កម្មផលច្បាប់កម្មផលនេះបើសិនតែយើងនិយាយក្នុងន័យទូទៅគឺចង់ថាម៉េចដែរបាទសុំចេញបាទបាទជាបឋមខ្ញុំអ៊ំសារាវុធបាទសូមជម្រាបសួរទស្សនិកជនដែលកំពុងទស្សនានៅក្នុងពេលនេះបាទបាទថ្ងៃនេះជាថ្ងៃ1ខែមករាឆ្នាំ2020ជាថ្ងៃទី1នៃដើមឆ្នាំថ្មីអញ្ចឹងទេខ្ញុំបាទសូមជូនពរទៅដល់ទស្សនិកជនទាំងអស់ជនរួមជាតិទាំងអស់សូមឲ្យជួបប្រទះតែសេចក្តីសុខហើយនឹងទទួលបានជោគជ័យគ្រប់ភារកិច្ចនៅក្នុងឆ្នាំថ្មីនេះបាទខ្ញុំបាទជាស្ថាបនិកជាអគ្គនាយកនៃ USRV Group ដែលនៅក្នុង USRV Group មាន3ក្រុមហ៊ុនគឺក្រុមហ៊ុនទី1គឺក្រុមហ៊ុន USRV International Business Consultancy ដែលផ្ដល់សេវាកម្មទៅលើការប្រឹក្សាយោបល់ផ្នែកការបង្កើតក្រុមហ៊ុនថ្មីនិងស្នើសុំអញ្ញាតប័ណ្ណផ្សេងៗតាក់ទងជាមួយនឹងអាជីវកម្មហើយនឹងសេវាប្រកាសពន្ធសេវាធ្វើបញ្ជីគណនីបាទហើយក្រុមហ៊ុនទី2បាទជាក្រុមហ៊ុន Sunny Logistics បាទដែលផ្ដល់សេវាកម្មទៅលើការដឹកជញ្ជូនទំនិញនាំចេញនាំចូលបាទក្នុងនិងក្រៅប្រទេសចំណែកក្រុមហ៊ុនទី3គឺជាUSRV Realty Group ដែលផ្ដល់សេវាកម្មទៅលើផ្នែកអចលនទ្រព្យបាទបាទក្នុងឱកាសនេះឆ្លើយតបសំណួរលោកបន្សាក់ហើយប្រធានបទយើងក៏លើកយកដូចរឿងចម្លែកពីគេបាទបាទបាទតាក់ទងរឿងច្បាប់កម្មផលដែលបងប្អូនទស្សនិកជនកន្លងមកធ្លាប់តែឮថាមានតែពុទ្ធសាសនាទេដែលមានច្បាប់កម្មផលបាទតែឮពាក្យហ្នឹងបាទហើយតែឮពាក្យហ្នឹងហើយយើងតែងតែដឹងគ្រប់គ្នាហើយថាច្បាប់កម្មផលមានន័យថាម៉េចបាទពុទ្ធតអង្គយើងមានដីកាថាសាងបាបបានបាបបាទសាងបន់បានបន់សាងល្អបានល្អបាទសាងអាក្រក់បានអាក្រក់បាទបាទបាទអញ្ចឹងតកតងរឿងនេះខ្ញុំមិននិយាយទេដោយសារប្រធានបទយើងគឺនិយាយពីច្បាប់កម្មផលទៅលើអាជីវកម្មបាទបាទសម្រាប់ខ្ញុំជាអ្នកអាជីវករបាទជាអ្នកប្រកបអាជីវកម្មខ្ញុំតែងតែយកច្បាប់កម្មផលនេះមកអនុវត្តបាទអញ្ចឹងសម្រាប់អាជីវកម្មមានន័យថាយើងធ្វើអំពើបែបម៉េចលទ្ធផលនៃអាជីវកម្មយើងគឺនឹងទទួលបានមកបែបនោះអូបាទបាទធ្វើអំពើមានន័យថាម៉េចមានន័យថាយើងរស់ស៊ីអីហើយយើងត្រូវរៀបចំតបយើងយ៉ាងម៉េចរៀបចំធនធានយើងយ៉ាងម៉េចចេះគ្រប់គ្រងយ៉ាងម៉េចយើងត្រៀមលក្ខណៈបែបម៉េចដើម្បីឈានទៅដល់លទ្ធផលដែលយើងចង់បានអូខេបាទ business យើងដឹងជាទូទៅគឺចង់បានលទ្ធផលគឺប្រាក់ចំណេញបាទចំណេញបាទប្រាក់ចំណេញបាទអញ្ចឹងបើគ្រាន់តែធ្វើដើម្បីតែប្រាក់ចំណេញគឺមានរបៀបធ្វើដើម្បីប្រាក់ចំណេញបាទតែអ្នកខ្លះគាត់ធ្វើ business ដោយបេះដូងបាទក្រៅពីប្រាក់ចំណេញគាត់ត្រូវការអ្វីផ្សេងទៀតបាទគាត់ត្រូវការកិត្តិយសគាត់ត្រូវការមានមុខមានមាត់នៅក្នុងសង្គមគាត់ត្រូវការមានការទទួលស្គាល់បាទហ្នឹងគឺយើងត្រូវរៀបចំយ៉ាងម៉េចអំពើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានលទ្ធផលដូចនោះដែរបាទអ្នកខ្លះគាត់ថាគាត់អត់ខ្វល់អីគាត់ដឹងតែចង់បានប្រាក់ចំណេញមកមុខឯងបាទអញ្ចឹងធ្វើម៉េចឲ្យតែបានប្រាក់ចំណេញបាទអត់គិតអីផ្សេងច្រើនទេប៉ុន្តែអ្នកខ្លះគាត់គិតថាហេខ្ញុំធ្វើ business ប៉ុន្តែខ្ញុំចង់ជួយជាតិខ្ញុំចង់ជួយប្រជាពលរដ្ឋខ្ញុំចង់ជួយអ្នកដទៃខ្ញុំចូលរួមសង្គមអាហ្នឹងគឺលទ្ធផលដែលយើងចង់បានបែបហ្នឹងអញ្ចឹងយើងត្រូវធ្វើអំពើបែបម៉េចបាទយើងត្រូវធ្វើអំពើបែបម៉េចបាទប៉ុន្តែជារួមអាជីវកម្មណាក៏ដោយគឺត្រូវការប្រាក់ចំណេញជាធំហើយបាទជាធំហើយអញ្ចឹងដើម្បីទទួលបានប្រាក់ចំណេញបានន័យថាជាលទ្ធផលដែលយើងចង់បានអញ្ច
chăng khi nhom chạy sát đánh mình thay khi nhom chụp chơi một ban nát thì tay à vậy để khi nhom thôi cả lòng máu khi nhom tự ban là tập hóa mặt đó ngày nì cứ bảy lần chăng thế khi nhom bên này khi nhom còn tại miền dốt tập sạ một tay một tuổi nằm bay mò chạy đồng lê chun đo bóng bồn chun đồng chiết bà để khi nhom chụp riệp khi nhom cảm thì môn môn chăng bà sân chỉ bóng bồn đăng hái còn mình ấy đây tại bà sân cái lái na để bóng bồn hiện chặt lóc ai khi nhom ban chui bóng bên một thay ban chỉ tuần một thay chẳng bao bà ban chỉ tuần một thay bà sân được không nè phía xa nè phía sai phút sa sơn thả ban chỉ thom tiền một thay mà chẳng tệ bà khi nhom kết tha được nên mình chỉ khó khăn như ngay để bù thom mà đã dương dây âm pi thì hà ta chấp bạc cầm phó là cứ dương dây được không bạn là bắt sang cung chỉ tu tập dương tay từ lưu chân mà thứ bón thứ ba thì nó vừa lo ban lo sang à cọ cứ ban phó chân mà cọ tại vì mình đai sang vừa cọ để chân mới ban chiên bây giờ tôi mồi để bảo này cứ chi chấp bắp nó không phải sai Buddhasana để dựng thành dây tu tới có bao nhiêu phần là dương vô chấp bắp cam phol cam hay là phol bao vía vô mà đạn nó không bạn là bọn đại chi và cam với trai như thế này và sân chi chi và cam bây giờ dương riệp trong nó kinh master plan kinh plan cả chi và cam để kinh nghiệm nên biết và có phol là tránh bởi vì cam phải bắt chi và cam cứ vía tôi ban phol sọc tam từng vơi để lo được cả cọ chẳng đại mình thấy và tam trong nắng để tôi ban thì chơi mới luôn kệ lúc liên hiệp về muốn cứ thả chấp áp cam phật là không phải bảo là chịu cấm đôi chim miên này yết sát sầm khăn sầm khăn này không cả ai bảo đôi chim miên đào bầm bơi chậm lại chẳng đại mà thế này để bận vô tới chúng bạn sầm sùi lo kiện dụ này ai bắt đầu chỉ sạc cà ri pro chỉ sạc cây bận vô sạc khai bả đá yết sát không cả anh bảo chấp áp cam phật là không phải bảo là chịu cấm nó miên sẽ khá thấp bầm bơi chậm chậm này sẽ đào bao nhiêu năng chỉ có chơi sùi tạm năng sầm chừng mà tạ tông năng yết sát bả chấn dương đăng hái không cả bị thi môn của không bàn như vậy đấy, thuê business rosy mình men còn là tha khởi cái thuê bán dương trong từ thuê bán đôi kia đấy đại dương mình ban từ đăng pi rồi viết rồi bóp này thuê business ba mình nói tu tới cái tháng xong lối bán thuê và cái business mới luôn anh bạn ta ở đăng tha xong ban và mãn này bạn ai thuê tới ban hay luôn ấy đăng thuê ban được ở đây chứ bởi chúng ta biết khác xong lôi ban hết ở đăng thao hồ sĩ ấy và ở đăng thao hồ sĩ ấy thì và hay tại hiện đã tầm xuống khơi cái thư lo cái tinh lan cái để co hang cái ấy cho lắm chúng ta khỏa tuần khoản tư riêng trong do tư chậm nay cả nó ao hà linh mong học viên tuần nào bảo rồi sĩ ấy thì và chân thế ca thư business bảo bảo môn trong thư business bảo bảo thời miền tuần khác và tuần cư chỉ tuần đôi chỉ lối các anh đang cứ chuyển tôn môi sầm khăn hay thôn thiên soft skill và đại dương vậy tha soft skill cứ chuẩn nét đăng rồi biết rồi bóp người ca thuê business và cứ chia vị thi xa và cứ chia ca cầm nọt cô đại em mùi và nó khuôn mà trong đấy và chân tẹt trong rừng thuê business thuê mách ở chuột chay và nơi không cho bao cam phong cái miên bồng bơ chậm nọt và bà dương trong thơ business ở chục chay dương trơ tại follow từ tam bằng pearl chậm nói đi dạng để chụp nâng bà dạng hậu nát của trơ tầm miến dốt sát tăng bằng pearl chậm nói nâng đây bà dương thơ business chục chay bà chân việt tẹt to người chụp bắp cam pearl nâng bà chân khi nhâm sôm nghiệp chun bông pol tha bông pol tha trong thơ business thì mỗi bông pol trơ tay cổng nóc tha ta business nát để bông pol sờ lanh đo bê đồn bà sờ lanh đo bê đồn bà bông pol thơ tới ớt hot thơ tới ở bọc bóng cháu bà bê để bông phôn mư hay còn khơi tha kê thơ ở nâng miên bán trong từ thơ ở nâng đôi kê vẫn tay ở mục rồi bó nâng chung cá ở trái chất dương thì không phải không chất ngay na mua chuốc bà nhà dương đừng bọc bóng cháu hay rồi sao dương mình sẽ lanh pinh pinh chất bà dương ở sẽ lanh pinh bê đồn nhưng dễ thật sẽ lanh pinh bê đồn chân dương trơ bà sân này thật sẽ ấy ở chê cả đau chê thật riêng mà mục đôi khi không dễ chứ, nó là business của cha chiến đấy, nó à cha chiến nó có business này, và chứ con miên là guitar mỗi của con ai, thôi business ban này, bởi Michael Jackson mình là bay, lôi con trai cũng ở đấy, con trai bắt cho thôi business ấy con còn là cha chiến này, và đây con sản lành bình bệnh đúng, cứ con chiến ban lò một phần, và chứ nghĩa mọi business dương này vinh, dương trời cầm nọt tha business mỗi na đại dương sản lành trên kế bông phớt, dương cầm nọt hai bạn dân đa tam vô tư sát tăng bộ trong nói đại nhóm nâng rai rập bằng tay tiện đi bà tí mùi tẹt tôn nâng vô tư sát tí mùi dân dạy tha phá lọt tập hóa rưới sửa bạc cầm
โอเคบ่าพอลบ่าผลิตภัณฑ์หรือสินค้านี่คือยืงเพิ่มไหมผลิตภัณฑ์ยืงนั้นเอาจุนิอ๋อบ่าพิเศษเชิงเก๋คือออพลายบ่าบ่าละออพลายเชิงเก๋บ่าบ่าพลายปีเก๋นั้นมีในท่ามีปีปีเบียบปีระเบียบเตี้ยตีมุ้ยคือพลายแดดออดแดดมีไหนน้ำมีไหนโอเคบ่าให้มือเตี้ยมีโดยเก๋โดยไอ้ได้ปั่นใต้ยืงพิเศษเชิงเก๋บ่าบ่ามีลักษณะพิเศษมวยจังบ่าลักษณะพิเศษมวยบ่าบ่าจังผลิตภัณฑ์หรือสินค้านี้คือยืงตรายทเวียบานหล่อสันบ่าอันนั้นยุทธศาสตร์ที่มวยได้ยืงบ่าได้ยืงถ่ายทเวียบ่าผลิตภัณฑ์หรือว่าสินค้าบ้านบ่าผลิตภัณฑ์หรือสินค้าโอเคบ่าโดยขย่มกรมหุ้นสินค้าบ้านในท่าสินค้าเจสินค้าบ่าบ่าแต่บัตรสัญญาคลาดกิจเจนจิตผลิตภัณฑ์คือเจนจิตผลิตภัณฑ์คือผลิตภัณฑ์ที่เติมบ่าโดยเฉพาะอันนั้นใส่ใส่มอนใส่ตีอย่างเดียวจังจังอุตหะท่าแล้วยังลุ่มมอนอังบ่าบ่ามอนอังยืงตามจำเพลย์แมนน่ะคือใช่ผลิตภัณฑ์อะไรบ้าอันนั้นคือผลิตภัณฑ์มอนอังโอเคบ้าจริงจงการเนี่ยได้กดย้ำกดไทยมอนอังกลายนี้อนามัยบ้าชงันบ้าดำไหลส่งรุ่มบ้าจังกดมาติงไงให้เนี่ยจงการมอนอังคลาสในจัดคณียังได้บ้าจัดคณีอันตมคณีกี่อันติงไงบ้าอันนั้นจึงเคยจัดสไนไงบ้ามกเป็นเราสร้างจังเต๋อบ้าบ้าจังเต๋อผลิตภัณฑ์นี้คือสำคัญนะดำไปยืงเรื่องโยมาประกอบอาชีพกรรมบ่าบ่านะสมติการจะรองเต้บัสนจะมือนักน้องติดเพียบในคางยืงตูดตัวในออนไลน์ TNM นั่นคือมันชีผลิตภัณฑ์และยังไงเขาจะชีเสวากรรมอะไรอย่างนั้นบ่าชีเสวากรรมบ่าโอเคเสวากรรมนั่นไงบ่านั่นบ่าจังคือตีมวยบ่าคือขยมบานจำเรียบจูนให้คือผลิตภัณฑ์ยืงเตยแต่ยูนิคเตยแต่ออจิงเก้เตยแต่พิเศษจิงเก้ให้เธอมาติดจุนกว่าตัวบานพอลลึกปีกีบ่าบ่าแต่จนกดเถิดตัวบานพอลลึกปีกีให้บ่าบ่าให้ประตูมาตีดไปได้กดโยตปลาปลาให้บ่าเตรียมกากาปีกาปีหมายมีในท่าอุทธาโยผลตะพอลกดนั่งเตปลาเตเหมือนปักพอลไอ้มันทั่วไอ้โคคาดไอ้บ่าบ่าให้นมีกาถิ่นนี้มีกาถิ่นนี้บ่าหรือก็วารันทียังท่าวารันทีมาชั่นนำปีชั่นนำไปจนเต็มบ่าแต่จนโยตปลาถ้ามีปัญหาไอ้อาจเมาไปเพี้ยซาอาจโยมากหลายยังไปครูบอลไอ้จนเต็มจู่จู่เอาได้ฟรีจนเต็มบ่าบ่านั่งให้คือเจียพอลไปยาวได้แต่จะจนนั่งตัวบ้านเลือกปีแนวตีบ่านี่คือจำนวนที่มวยบ่าอะไรยังโจดจำนวนที่ปีจำนวนที่ปีคือยังจื้อเรื่องแต่จนโกดังบ่ายังลุผลิตภัณฑ์เอาไว้มวยเสวากรรมเอาไว้มวยเหมือนท่านเนี่ยน่ากระด้าไอ้เอาตาคืนเหมือนนึกคือสัตว์ตาเชียแต่จนพอยืงได้บ่าจวงการเนี่ยในจงวิญยืงนั่งเชียแต่จนโกได้ยืงมีนแต่มาจากไหนน่ามวยได้บ่าฉะนั้นยืงเตยเชะใบใจแต่จนนั่งเชียใบประเภทเดียนบ่ายืงเรือท่ายืงลุ่ยแต่จนมวยหนาให้แต่จนนั่งยืงถอยใบใจก่อนเชียใบประเภทคือกำรัดคือหายท่ากำรัดปูบ่าหรือหายกำรัดกระด้าหรือก็กำรัดตีบบ่าฮัดไอ้บันยังถอยใบใจอติจนโกดายเชียกับใบกับรัดรู้ไปได้ยังทเวอมเปอร์เนี่ยบ่าทเวกัมเนี่ยบ่าบ่าคือยังตายแต่มีจำนายอ่ะโอเคบ่ายังมีจำนายให้ยังหนึ่งรีบจอมสีบ้าใบเม็ดดำใบดำไรเอาถอยจัดปุกอดผัวยังลุ้ยก้อนยังถอยแต่ดำไรจัดก้อนจังอติจนถนัดตีบก้อนโจจัดใบเม็ดบ่าแต่จนท่านเทียบก้อนขวานอ่ะถ่ายการแต่ตุ่มนั้นนั้นเผอบ้านเผาก้อนเมลอนเพียบติงบ่าจังการจะได้โกดาวน์ไฟจะเป็นโกดาวน์มาสตาร์ทโอลิมปิกจะได้ที่ฮอตนะบ่ามันประกอบทายยิงลูกคอมพิวเตอร์นี่ต้องเธอการคอมพิวเตอร์ต้องอ่อนแม่เนี่ยทำเธอยิงเธอการใบใจประเภทในกลุ่มโกดาวน์เด็กเตี้ยโตนั่งอาชีพกรรมบ่อยยิงดูเตี้ยจังบ่าโอเคยิงเธอเมื่อท่าตาแต่จนนาคลาดได้ยิงเธอลุยก่อนบ่าดำไปยิงลูกผลิตภัณฑ์ให้ยิงเธอเธอเสวากรรมไอ้ก้อนเตี้ยจังโดยขย่มใหญ่มันใช่แต่จนท่านเท่ากับมอมก่อนอาจเต็มเยอะบ้านให้อาจปลาปลาบ้านโอเคบ่าแต่จนทระกระดาษก่อนเนี่ยแต่การเสวากรรมมันแทนที่บ่าบ้านนั้นนั่งให้เมียนเสวาเห็นละออติ๊กจังต้นนะบ่าบ่าให้ก่อนก็เกิดปีดำไหลได้โอเคบ่าเกิดปีดำไหลเกิดปีคนอภิบได้จังเตยเพราะแต่จนหนักปุ๊บก่อนเกิดแต่ทะเลคนอภิบไปให้เสวาไอ้ละออมพอดตะไลก่อนด่ามือเตยกลุ่มได้ควายบ่าก่อนได้ควายเสวากรรมละออคนอภิบผลิตภัณฑ์ละออคือก็เต็งอ่ะบ่าถือจัดก่อนถือเอาไว้เดี๋ยวก่อนจองบ้านฉันเนื้อเมียนดับไรกาไอ้ใส่เตี้ยพ่อเตะจนปนท้ายขย่มก่อนอันเลือกสามัญมาดับไปเอายุลท่ากะใบใจอัตเตจนโก
ោលដៅហ្នឹងជា3ប្រភេទហ្នឹងមានន័យថាម៉េចបាទលោកបាទអញ្ចឹងមកថានេះការដែលជ្រើសរើសក្រុមគោលដៅនោះគឺជាចំណេះចេះដឹងមួយសម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសក្នុងចំណោមអ្នកស្ទប់យុវជនយើងជាអ្នកលក់គឺថាមិនមែនចេះតែកាន់ទំនិញទៅគឺចេះតែបាច់ហាយលក់តែមែនទេត្រូវមើលប្រភេទនៃក្រុមគោលដៅថែមទៀតគាត់នឹងញ៉ាំនៅ KFC ឬក៏ញ៉ាំ Hamburger Burger King ឬក៏ញ៉ាំសំជ្រូកអញ្ចឹងទៅយើងមើលតាមនឹងដែរត្រឹមត្រូវគឺមិនមែនចេះតែយកទំនិញទៅបាច់បាច់ជាទូទៅមិនមែនអញ្ចឹងទេណាបាទខ្ញុំបានរៀនសូត្រដែរអញ្ចឹងឧទាហរណ៍ថានៅស្រុកយើងហ្នឹងកន្លែងដែលយើងប្រងទៅលក់ហ្នឹងសុទ្ធតែបងប្អូនជនជាតិអ៊ីស្លាមបាទស្រាប់ដល់បងប្អូនលក់សាច់ជ្រូកណ៎ហើយគាត់ថាមនុស្សតាញ៉ាំតាប៉ុន្តែពួកគាត់អតិជនហ្នឹងអត់ត្រូវការសាច់ជ្រូកហ្នឹងទេបាទបាទអញ្ចឹងយើងទៅលក់ឲ្យអ្នកណាគេយកទៅឲ្យបាទនៅត្រង់ហ្នឹងយើងមិនថាត្រូវមើលថប់មើលក្រុមគោដើមបផ្សោយហ្នឹងមិនត្រឹមតែលក់អត់ដាច់ទេបាទថែមទាំងចំណាយទៀតបាទចំណាយថ្លៃដើមទៀតបាទបាទចំណាយទៅដើរលក់ចំណាយទៅដើរនិយាយប៉ុណ្ណាអត់បានលទ្ធផលអីបាទអញ្ចឹងអតិជនគោដើមនេះសំខាន់ណាអូខេបាទគឺយើងដឹងអំពីតម្រូវការដឹងពីចរិតដឹងពីរបៀបនៃការរស់នៅរបស់គាត់មកបាទបាទនិយាយទៅយើងត្រូវដឹងថាអតិជននឹងចង់បានអីអូខេបាទបាទយើងត្រូវសិក្សាស្រាវជ្រាវដឹងយើងថាដឹងពីទីផ្សារមែនតើបាទបាទបាទអូខេនឹងហើយគឺជាការជ្រើសរើសអតិជនគោដៅបងប្អូនមួយចំនួនគាត់នៅវិញគាត់ថាអ្នកណាក៏ដោយក៏ជាអតិជនរបស់យើងដែរបាទឲ្យតែមានមនុស្សច្រើនបាទឲ្យតែមានមនុស្សច្រើនបាទអញ្ញឹមឡើងស្ងួតថ្មីព្រោះអញ្ញឹមចង់លក់សាច់ជ្រូកទៅអញ្ញឹមដល់ដាក់បងប្អូនអ៊ីស្លាមអូបាទខ្ញុំដាក់មុនស្នេហ៍ហ្នឹងដាក់ពេជ្រក៏ទៅមួយណាអូខេបាទអូខេហើយនេះជាចំណុចទី2នៃយុទ្ធសាស្ត្រ2បាទកម្មផលកម្មផលបាទនៃច្បាប់កម្មផលស្អាតមែនតើបាទឥឡូវខ្ញុំលើកយកចំណុចទី3បាទទី3បាទគឺទីតាំងបាទទីតាំងបាទទីតាំងបាទខ្មែរថា location អង់គ្លេសថា location បាទណាទីតាំងបាទបាទតាមពិតកាលដែលខ្ញុំរៀនគេមានយុទ្ធសាស្ត្រគេហៅ 4P អូខេបាទ 4P បាទប៉ុន្តែអ្វីដែលខ្ញុំនិយាយពេលនេះមិនមែន 4P ទេវាលើសពី 4P ទៀតអូខេបាទបាទបងប្អូនជាទូទៅធ្លាប់រៀននៅមហាវិទ្យាល័យស្គាល់តែពាក្យ 4P ឯង 4P គឺអីគេ products បាទបាទ product បាទ P ទី1គឺ product បាទតំណែងបាទទី2គឺP មួយទៀតគឺprice បាទ price តម្លៃបាទតម្លៃបាទបាទដល់ P ទី3អសរ P ទី3គឺ place បាទ place ទីតាំងបាទទីតាំងបាទហើយទី4គឺ promotion promotion ការផ្សព្វផ្សាយបាទការផ្សព្វផ្សាយអូនេះគឺជាយុទ្ធសាស្ត្រ4អសរ P 4អញ្ចឹងបាទអូខេបាទគឺ P 4 P 4បាទបាទ 4P បាទអីថា P មិនសូវស្គាល់ទេបងយុវជនសរសេរអង់គ្លេសចេះបារាំងចេះអសរ P 4បាទអសរ P 4យុទ្ធសាស្ត្រអសរ P 4អញ្ចឹងបាទអូខេបាទគឺ price អេគឺ product priceplus promotion បាទបាទប៉ុន្តែខ្ញុំដល់7អូបាទបានន័យថាលើសពីអា 4P នឹងទៀតអូខេបាទឥឡូវទី1ទី2បាទទី3មានចូលខ្លះមានត្រូវគ្នាខ្លះដែរបាទបាទអូខេនេះជាការចែករំលែកដែលបងប្អូនខ្លះក៏អាចបានរៀនពីដល់ពីបញ្ហាហ្នឹងបាទចឹងការធ្វើអាជីវកម្មត្រូវគិតពីទីតាំងដែរមែនទេបាទត្រូវគិតពីទីតាំងយើងត្រូវរើសទីតាំងណាដែលយើងត្រូវបង្កើតវាបាទយើងចង់បង្កើតទីតាំងនៅកន្លែងណាអតិជនយើងនៅភ្នំពេញប៉ុន្តែយើងទៅបើកនៅកំពង់សោមមកអ្នកណាទៅទិញយើងហ្នឹងហើយបាទជាមិនឃើញទីតាំងធនីគារនៅភ្នំពេញដូចជាទីតាំងល្អល្អដែលជិះម៉ូតូទៅគឺមើលឃើញតែម្ដងមកបាទទីតាំងនេះសំខាន់ណាស់ធ្វើម៉េចឲ្យអតិជនងាយស្រួលបាទដែលខ្ញុំកម្មវិធីមុនខ្ញុំនិយាយថាងាយមានងាយប្រហែលមានងាយ4ណាបងបាទមានងាយ4ណាទី1គឺងាយឃើញបាទបាទងាយចតងាយឃើញហើយត្រូវងាយចូលងាយចូលបាទបាទពេលដែលងាយចូលហើយចូលទៅដល់ត្រូវងាយចតងាយចតបាទមកហើយចាំពេលចតហើយត្រូវងាយចាញ់យើងខ្ញុំចាំដែរបាទអូបាទចឹងគឺងាយអសរច4បាទតែខ្មែរយើងមានងាយនេះខ្ញុំចូលសប្បាយចិត្តគ្នាបងប្អូនប្រជារដ្ឋក៏សប្បាយចិត្តខ្ញុំក៏សប្បាយចិត្តព្រោះយើងបានរៀនពីនៃអាជីវកម្មអាជីវករដែលធ្វើអាជីវកម្មជោគជ័យជាស្ដេចហើយជាអ្នកមានទ្រឹស្ដីល្អទៅទៀតបាទសូមកោតសរសើរមែនតើបាទបាទអញ្ចឹងទេតកតងរឿងទីតាំងនេះបងប្អូនមួយចំនួនគាត់ខំទៅគាត់អត់បានគិតដល់រឿងទីតាំងហ្នឹងគាត់គិតថាឲ្យតែងាយឃើញទៅបានគេដឹងតែទិញយើងហ្នឹងបាទបាទទល់តែមានងាយទាំងអស់ហ្នឹងបាទងាយឃើញងាយចូលងាយចតងាយចេញទល់តែមានងាយទាំង4ហ្នឹងបានយើងអាចធ្វើតែជោគជ័យបើសិនជាងាយតែមួយទេគឺងាយឃើញហ្នឹងគឺក៏អត់ជោគជ័យដែរព្រោះអ្នកខ្លះគាត់អីគាត់ធ្វើអាជីវកម្មហ្នឹងលក់ឲ្យអ្នកដែលជិះឡានបាទស្រាប់ដល់ពេលគាត់ធ្វើទៅនៅផ្លូវហ្មងនៅ stop ហ្នឹងហ្មងបាទគេចង់ចូលក៏គេអត់ហ៊ានចូលឡានអត់មានកន្លែងចតអ្នកណាទិញយើងណាហើយអ្នកជិះឡានគាត់ចង់ថាជិះឡានម្ដងគាត់ច
châu lại hán nó còn châu tới tầm đồng nó còn ai thà tới châu tới lại na hay mà đá màu bên tì chắc cứ nghe khơi là mỗi gọt cả đây bà nhưng sự kiện khơi chỉ là sau ngày nữa cứ là trong lúc thời ca khảo ca ca thả báo được gọi chụp chung mềm xem những cái thà tập về từ nên từ chụp chung cái này nát cái gì đấy miễn cái số cho đấy vậy đôi khi là cái này cho nó cái gì bị bật mà cái này cho nó mình sao mình nói tiền đấy cứ tập chung cái này nó không sao của mà này bà cứ chẳng mà ok nãy chưa vô từ sao thì bảy phải dưỡng bà à lại nữa chạy toàn hưởng tì tăng bà bằng hỗ trợ tì tăng ở trần bà tì bốn cứ dưỡng miền vô từ sao một tiết cứ top khăng bà chỉ cắm miền top đấy dưỡng vậy thật top nhà nát chỉ top được khi ông vậy bị cắm thì môn dưỡng dưỡng thưa à chỉ vừa cắm đôi mai đường dưỡng lăng tới vừa vô trần ok ha đôi dưỡng lăng tới miền top bà bản thân miền top bà hay vừa vô miền che thật tha miền cẩm lăng từ vay cái cây đã kia sơn đập bề và phần nào này dương thử miếng nào vút đấy ba và to bị dương miếng nào vút đấy dương thử miếng vô từ xa ta dương thử vô từ xa mất đạch mục đạch khỏi mất vay dương mới hưởng sam cốc đắng thử miếng vô từ xa tiếc chu cái liên vay vay cứ ở đại tranh đấy đại sa miếng vô từ xa nừng và cài khăn vô từ xa nừng chân dương thử miếng to bà dương thử miếng to này na kia cư chia employee phò dương nâng hai ba tọp nâng cư employee cầm con này vô chức ấy chăng tới ba cư chức bốc bật lớp phò dương nâng hai cư chức tọp ba hồ nẹ đại thua sẽ vá cắm mến dương tế ồ ba nẹ đại lụ phò lớp tập phó mến dương chưa tới cái nà nâng à ba cư phụ con ta cư phụ con khiêm xa mà nà con tốp ấy tà nôi tà hiền bà ra đó mà chẳng cư nẹ lụ nẹ cạng kháng kiện này nây nẹ kháng ngay trong ổ nâng ba nâng hai cái hạt thả tọp tọp sẽ nhập cọng hôn cư cái hạt thả tọp nâng thở tà khlăng ba tọp khlăng nơi bên bà này thả group này tặng ở, dương miên này marketing, dương miên này accounting, dương miên này operation, bà, dương miên này same tặng ở đại biểu con là chịu cam dương, bà, xong bây giờ xong là sóc có thể được lăng này, ok, toàn lan máu thư mấy, họ còn lại cho cái chốt bán này toàn phiền, bà mình chẳng thế, cứ tập bạn này, bà, chẳng thế top lăng này, là bây giờ top lăng bán dương thời chơi bóng vật cọt tiền, mến tha, đặt CV mau hay. Ok, chạy thử anh mà thử mong. Bà, mà thử, chúng ta ớt thử thử đều ở đây để dưỡng trong bán thế nè. Bà, phụ dụ tự xác dưỡng nguyên dụng tự xác xinh. Bà. Chân dưỡng thử ta, bốc lực dưỡng, chôn mà đo cái lại dưỡng thử ta bổng riêng quát. Bà. Bổng riêng quát, vớt hát quát. Bà. Phụ quát chỉ tốt bà dụt. Bà, quát chỉ tốt bà dụt. Bà. Ai quát nâng đôi chỉ dưỡng chân. Miên này ta, dưỡng, anh đang dưỡng dưỡng biết sao được mơ hướng con hướng chân ấy cái tháp tê về chia quân bà tê về chia quân đã bay ai quạt chơi bà vì đã quạt chơi hai bàn quạt từ thua sẽ bà cam nâng bàn lò bàn quạt từ lũ phải lật tập hoa nâng bàn lò bàn phải lật tập hoa quạt nâng cứ lò chuyện kỳ dưới đi chuyện kỳ là tại bữa sân thì quạt sáu bà dưới ót bằng riêng quạt ót bằng hạt quạt dưới có ót ba đi chầm rái này khi ông miên tôi là quạt khăn bà khi ông miên khi ông ca đại khi ông nơi riêng khi ông ban lư sô mật phẹt khi mà nè quạt giấy thà quạt thợ business mà bọc quạt kẻ nhụ mà đại quạt chia vật thiên cái nè này hay quạt chia nè chặt ca tu tư hay đọc pp đại giấy đôi thà của bạn hướng cao sầm lại chặt quạt chia nè phải yết đó quạt chia nè phải yết vận thai có miền sơn ấy tặng bà có miền sơn ấy tặng hai bị tọt mất tiết quạt sna xong ao ập phục quạt nữa ngay bỏng hắt bỏng riên bốc cả là cầm mà có quạt nữa ao che bà hay ập phục quạt quạt thay ấy bằng hiện kia che tới kì ngày khỏi kia che kia tự bài khuôn ấy kia rột chảo dưới ngay chẳng quạt ấp ban bằng hiện kia đi chẳng roll pe để quạt thứ quạt thở tự đã rụp một nâng khuôn ấy nhưng tới bà chẳng quạt thứ ban là túi môi trên là cái nào của xa nó quạt thứ ban chọn chín năm hai vấn đấy quạt lụa bàn tay dương thay dương trong thợ business đầm bay ở về grow lang đầm bay ở về thôm lang chẳng hạn đó không tài là chẳng còn phần hiện ở cả đời xa bộc là còn nó ớt chè tao vậy ba ớt chè ban phần hiện to phẳng ba còn ban phần hiện to còn là chè có khai cái chè tới cái rốt cháo quát cái lôi muốn quát tới thợ ấy xây xây tiền chẳng hạn này ba chẳng còn business quát cứ nói chỉ là nạc khổ xa tại đây ba chẳng bữa lẽ nạc khổ xa tại đây mình hay thà thợ business chụp chơi thì ba cho bữa sáng chia cốn cơ quận miền bắc nhà và cho môi thằng mình trong và liên được sao phải nước hay là cái yoga của mình cứ luôn cái thảm thì chẳng chịu được sao đam bay chụp chơi cái này nó đam bay quật và liên phong hay bộc lực nơi to được tiếc được thì họ chẳng thằng cho mày chẳng ba
តាមពិតអានេះបើសិនយើងនិយាយទៅវាវែងឆ្ងាយទៀតបាទហើយជាទូទៅដូចខ្ញុំជំនាញចឹងគួរតែចូលរួមជាមួយ CEO Master Club បាទដែលមានបងអោមសេងបូរ៉ាព្រោះគាត់មាន12វគ្គបាទដើម្បីបង្រៀនដល់អ្នកធុរកិច្ចហ្នឹងហើយដើម្បីឲ្យចេះធ្វើយ៉ាងហ្នឹងបាទហ៎យើងថាងបង្រៀនទៅគេចេះគេរត់ចោលយើងប៉ុន្តែពេលដែលយើងទៅរៀនទៅយើងដឹងហើយថាត្រូវធ្វើម៉េចដើម្បីកុំឲ្យគេរត់ចោលយើងបាទប៉ុន្តែតបយើងត្រូវតែខ្លាំងត្រូវតែបង្រៀនបើយើងមិនបង្រៀនតបយើងខ្លាំងទេវានៅតែកវលកវលធ្វើម៉េចបាន business យើងខ្លាំងមែនទេបងព្រោះមិនមែនយើងអ្នកធ្វើណាគឺបុគ្គលិកយើងអ្នកធ្វើតាបាទបាទគឺបុគ្គលិកយើងអ្នកធ្វើបើឡើយចេះខ្ញុំមិនជាលោកគ្រូសោះអមសេងបារ៉ាបងខ្ញុំឆ្លើយឡើងសាមើលជាចុះខ្ញុំថាបើសិនជាបរិញ្ញាបត្រគាត់ចេះគាត់ធ្វើការបានជោគជ័យតម្លើងផលប្រយោជន៍ជូនគាត់ហើយខ្ញុំគាត់មិនទៅណាតាមនេះអានេះហើយជាកត្តាសំខាន់មួយអូខេសំខាន់មួយបាទសំខាន់មួយនៅក្នុងនោះមនុស្សណាក៏ដោយគាត់ត្រូវការភាពរីចម្រើនប្រគាត់គាត់អត់ចង់នៅតាមកន្លែងនេះបាទពេលដែលគាត់មកធ្វើការនៅកន្លែងយើងគាត់ប្រាក់ខែ100ដុល្លារបើនេះថាគាត់ចេះធ្វើតែប៉ុណ្្នឹងឯងបាទដល់ថ្ងៃក្រោយយើងពង្រៀនគាត់ចេះទៅស្រាប់គាត់ចេះធ្វើខ្លាំងទៅយើងតម្លើងប្រាក់ខែគាត់ទៀតទៅហ្នឹងហើយបាទទាញគាត់ហ្នឹងទាក់គាត់បានបាទអាហ្នឹងវាអញ្ចឹងតើណាស់តើយើងរីចម្បានព្រមគិតគ្នាតើតាមត្រូវបងបាទអូខេអញ្ចឹងទេបានថាអាហ្នឹងយើងមានយុទ្ធសាស្ត្រផ្សេងៗទៀតដើម្បីរក្សាគាត់ឲ្យនៅជាមួយយើងបាទអ្វីដែលសំខាន់គឺឲ្យគាត់យកបេះដូងមកធ្វើជាមួយយើងបាទពេលដែលបងធ្វើមិនខ្មិចហើយគាត់យកបេះដូងមកធ្វើការជាមួយយើងហើយគាត់អត់ទៅណាចោលយើងទេយកបេះដូងបាទបាទយកបេះដូងមកធ្វើការខ្ញុំថាគំនិតល្អបាទខ្ញុំក៏បានរៀនសូត្រលោកអគិនាយកនៃ TNM TV Online ក៏បានរៀនសូត្របាទប្រជាប្រដ្ឋយើងក៏បានដឹងលឺទៅរឿងដែរល្អមែនទែននេះគឺយុទ្ធសាស្ត្រទី4ណាគឺធ្វើតបយើងខ្លាំងគឺយុទ្ធសាស្ត្រទី4គឺត្រូវតែឲ្យតបយើងខ្លាំងអូខេយុទ្ធសាស្ត្រទី5បាទបុគ្គលិកត្រូវតែបកកែបកាយលក់កាយលក់ធ្វើសេវាកម្មបកាយលក់និងបកាយធ្វើសេវាកម្មអូខេបាទបកាយលក់បើនេះថាលក់បកាយលក់ផលិតផលបាទបកាយធ្វើសេវាកម្មបើនេះថាធ្វើសេវាកម្មឲ្យគេនឹងអតិថិជននឹងបាទដោយយើងគិតយុទ្ធមានប្រសាខាងដើមដែលសូម្បីតែអ្នកនៃសេរីឡានហ្នឹងក៏បកាយដែរបាទបាទបាទអញ្ចឹងបុគ្គលិកយើងត្រូវបកាយគ្រប់ទាំងអស់ហ្នឹងហើយបាទត្រូវបកាយព្រោះយើងកុំគិតថាអតិថិជនមករមករអីគេមករទិញផលិតផលហ្នឹងអ្នកផ្សេងក៏អត់ខ្វល់បាទពេលដែលអតិថិជនចូលពុកអ្នកមុនគេគឺសន្តិសុខហ្នឹងឯងបាទមួយសន្តិសុខមកដល់ស្រាប់បើកឡានមកដល់សន្តិសុខអង្គុយចុចទូរស័ព្ទលេងបាទខឹងសន្តិសុខហ្នឹងអត់ចូលទិញបណ្ដោយសុំឥឡូវសបោ Facebook ប៉ុណ្ណឹងបាទហើយជុំថាចូលមកសន្តិសុខហ្នឹងធ្វើមិនខ្មិចរៀងមិនភៀវរៀងទទួលសុខចិត្តតាក់មកបាទបើអត់សុខចិត្តភៀវអត់ចូលទេប៉ុន្តែគ្រាន់តែឡានមកដល់សន្តិសុខរត់មកទទួលរាក់ទាក់អញ្ចេះជួយអញ្ចេះជួយបើកទ្វារជួយសេរីឡានជួយអីអីបាទគាត់មានអារម្មណ៍ថាអូហាងនេះល្អបាទសេវាទី1មុនគេគឺសន្តិសុខហ្នឹងឯងបាទពេលដែលចូលទៅដល់ផ្នែកណាក៏ដោយបាទបើមិនតាក់ទងជាមួយគាត់យ៉ាងហោចណាស់ញឹមបន្តិចទៅដាក់អតិជនទៅបាទបាទ Hello អញ្ចឹងទៅសួស្តីអញ្ចឹងទៅហ្នឹងហើយឬក៏ជួយសួរមួយម៉ាត់ពីរម៉ាត់ថាអញ្ជើញរកអ្នកណាគេអឺហើយបានយើងចោលបង្ហាញគាត់ថាអស់ទៅផ្នែកខាងនេះខាងនោះតែបុគ្គលិកគ្រាន់តែយើងចូលទៅដល់ពុកខ្ញុំក៏ធ្លាប់ដែរពេលខ្លះចូលទៅដល់ពុកឈរលេងឡើងនៅនឹងយើងអត់ដែរស្គាល់កន្លែងគេយើងចូលទៅអត់ដឹងថាត្រូវទៅខាងណាហើយមើលទៅបុគ្គលិកគេផ្សេងផ្សេងគេអោនឈ្ងោកធ្វើកុំគេមើលកុំព្យូទ័រគេធ្វើតកាងារគេទៅគេអត់ខ្វល់មួយចុះពេលដែលយើងទៅជាអតិថិជនយើងទៅដល់យើងមានអារម្មណ៍ថាម៉េចមិនសប្បាយចិត្តបាទមិនសប្បាយចិត្តទេចឹងការស្វាគមន៍អត់មានបាទគេរៀបកិច្ចអីសោះបាទអាហ្នឹងយើងគ្រាន់តែថាជាសេវាមួយទេយើងអត់តន់ឈានទៅដល់អាការបកែលក់ទេបាទអាឥឡូវបើសិនបុគ្គលិកនិយាយទៅផ្នែកណាក៏ដោយគាត់ត្រូវតែបកែបាទផ្នែកផលិតគឺគាត់ត្រូវតែបកែខាងផលិតបាទផ្នែកទីផ្សារគឺគាត់ត្រូវតែបកែលក់បាទបាទព្រោះអតិជនទិញខ្ញុំចៃម្លេះតិចអតិជនទិញពេលខ្លះមិនមែនទិញដោយតម្រូវការទេពេលខ្លះគាត់ទិញដោយអារម្មណ៍ឯងបាទបាទខ្ញុំសាកលើកខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងមួយលោកគេខ្ញុំឃើញហាងមួយនៅភ្នំពេញគឺថាតកែហាងគាត់ជាអ្នកទទួលភ្ញៀវមកមែនតើបាទគាត់ទុកឲ្យអានេះតបរបស់គាត់ជាអ្នកប្រតិបត្តិការបម្រើការជាក់ស្ដែងក៏ប៉ុន្តែរឿងទទួលភ្ញៀវនេះគាត់បាទឲ្យតែពេលចូលមកគឺគាត់ជាអ្នក say hello ជាអ្នកស្វាគមន៍មុនគេបាទព្រោះដល់ពេលភ្ញៀវចេញទៅវិញគឺគាត់ត្រូវតែរត់មកអរគុណបាទមិនដឹងអ្ហ្មៃគាត់ព្រោះតានោះក៏ប្រកែហ្មងបាទចូលមកគាត់តែកជាប់ចាញ់ទៅវិញគាត់អរគុណអូខេបាទគាត់ទុកឲ្យតបរបស់គាត់ហ្នឹងគឺអ្នកធ្វើការប្រគុណជាអ្នកបម្រើចានឆ្នាំងអីទាំងអស់ប៉ុន្តែគាត់ជាអ្នកស្វាគមន៍ជាអ្នកអរគុណបាទលក្ខណៈគេហៅថា sell employee បាទបាទ sell employee បា
គឺរកស៊ីបែបជា self employ បាទអ្វីដែលខ្ញុំនិយាយពេលនេះគឺ big business owner បាទអាហ្នឹងយើងនិយាយវាតាក់ទងទៅរឿងចំណូលមនុស្សទៀតណាវាមាន4វាមានអីគេមាន E វាមាន S មាន B មាន I ខ្ញុំចែកម្លេះកន្លែងហ្នឹងតិចចាំអូខេវាចែកបាទបាទគាត់តែនិយាយឲ្យដឹងឯងគាត់ថា E ជាស្អី employee ចំណូលបានមកពី employee បាទ S ជាស្អីចំណូលបានមកពី self employ បាទបាទ B ចំណូលបានមកពីធ្វើ business ធំធំបាទ I ចំណូលបានមកពីinvestor បាទ investment ណ៎បាទអញ្ចឹងចំណូលនៅយើងមាន4ហ្នឹងតែដែលលោកអង្សាក់មានប្រសាសន៍មិញហ្នឹងតាក់ទងរឿងសេវាកម្មរបស់គាត់ហ្នឹងគឺគាត់នៅក្នុង IHS គឺគាត់ធ្វើ business បែបជា self employ ឯងថ្ងៃណាមួយអត់មានគាត់គឺ business ហ្នឹងមិនអាចដើរបានទេបាទហើយគាត់ធ្វើបានតែមួយកន្លែងឯងគាត់មិនអាចពង្រីកទៅធំបានទេដោយសារអ្នកដែលត្រូវទទួលភ្ញៀវគឺត្រូវគាត់ថ្ងៃណាមួយគាត់ឈឺទៅបាទអ្នកណាទទួលភ្ញៀវត្រូវបាទអញ្ចឹងខ្ញុំមិនលើកគាត់បណ្ដោះបណ្ដាលគាត់ train មិនលើកទឹកចិត្តមិនលើកទឹកចិត្តឲ្យធ្វើបែបហ្នឹងទេអញ្ចឹងបាទអត់លើកទឹកចិត្តឲ្យធ្វើបែប self employ ទេបាទព្រោះបើ self employ ហ្នឹងគឺมันអាចជួយប្រទេសជាតិបានអូខេបានច្រើនព្រោះវាអត់អាចបង្កើនការងារធ្វើបានច្រើនណាខ្ញុំគិតថាចំណុចនេះល្អដែលលោកគេនិយាយអមសរុបបានលើកឡើងខ្ញុំគិតថាយើងអាចយកជា topic ជាយើងអាចនិយាយថ្ងៃក្រោយបានថ្ងៃក្រោយមើលបានប៉ុន្តែប្រឡោះបានបង្ហើបនឹងជុំបាទឥឡូវយើងចូលយុទ្ធសាស្ត្រយើងបន្តទៀតដើម្បីយើងបញ្ចប់កម្មវិធីរបស់យើងបាទមិញយើងដល់ដល់ទី4នេះគឺតបខ្លាំងទីអស់សំទុះទី5បាទគឺណាបុគ្គលិកត្រូវតែបកកែត្រូវតែបកកែលក់នឹងបម្រើសេបកកែបម្រើធ្វើសេវាកម្មបាទបាទដល់ទី6ឥឡូវទី6បាទនេះសំទុះកែបើតាក់តងរឿងហិរញ្ញវត្ថុហើយអូខេបាទណាព្រោះมันអាចធ្វើ business ដែលអត់មានលុយបានទេអញ្ចឹងហិរញ្ញវត្ថុនេះសំខាន់ណាស់បាទគឺយើងត្រូវមានហិរញ្ញវត្ថុខ្លាំងហើយត្រូវចេះគ្រប់គ្រងហិរញ្ញវត្ថុនឹងឲ្យខ្លាំងទៀតមានចេះគ្រប់គ្រងបាទជីស្នាមចេញចូលបាទជីស្នាមហ្នឹងគឺត្រូវតែត្រឹមត្រូវហ្មងអ្នកខ្លះធ្វើប៉ុនចឹងទៅបាទអ្នកខ្លះធ្វើ business កណន័យអត់មានមើលអត់មានមើលសំខាន់ទៅលើកណន័យឯងអូបាទអង្គថាលុយកាន់ខ្លួនឯងអីខ្លួនឯងប៉ុន្តែមានភាសាមួយគេថា accounting is language of business accounting is the language of the business yeah no គណនេយ្យគឺជាភាសានៃចំនួនបាទត្រឹមមិនមិនភាសានៃចំនួនបាទអ្នកធ្វើចំនួនក៏តែវាធ្វើទៅប៉ុន្តែអត់ដឹងចំណេញប៉ុន្មានទេចាប់ពាក់គេប្រហែលយើងអត់ដឹងទេអីយ៉ាអត់អឺក្រុមហ៊ុនយើងរីចម្រើនបានប៉ុណ្ណាធំប៉ុណ្ណាក៏យើងអត់ដឹងដែរអូខេភាសាមិនមើលលុយបាទអត់ដែរអត់ដឹងអត់ដឹងហ្មងហើយចលនា cash flow របស់យើងថ្ងៃណាមួយដាច់លុយដូចខ្ញុំនិយាយថា business ស្លាប់មិនមែនដោយសារខាតទេមិនមែនដោយសារតែខាតមួយគឺដោយសារដាច់លុយអូខេបាទអូខេតែដាច់លុយក៏ business ក៏អាចស្លាប់បានដែរដោយសារជាពាក្យប្រាក់គេមិនសមមិនទាន់ពេលអញ្ចឹងទៅបាទបាទបាទនេះហើយគឺការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានល្អគឺធ្វើមិនឲ្យលុយកាក់ជួការអ្នកខ្លះអត់ចេះគ្រប់គ្រងត្រូវការលុយកាក់ច្រើនបាទដើម្បីទៅធ្វើ business ហ្នឹងប៉ុន្តែអ្នកខ្លះគាត់ចេះគ្រប់គ្រងគាត់ចំណាយដើមទុនតែបន្តិចហ្នឹងបាទប៉ុន្តែគាត់ចេះដោះដូរប្រវល់គ្នាយ៉ាងម៉េចយ៉ាងម៉ាអូខេបានអាជីវកម្មវាមានដំណើរការអញ្ចឹងទៅធ្វើម៉េចឲ្យមាន cash flow លំហូរសាច់ប្រាក់ហ្នឹងកុំឲ្យវាជាប់គាំងបាទពេលដែលលំហូរសាច់ប្រាក់ជាប់គាំង business ចំណេញក៏នៅតែស្លាប់ដែរអូខេបាទនិយាយឲ្យគឺជាហិរញ្ញវត្ថុអញ្ចឹងហិរញ្ញវត្ថុយើងត្រូវត្រៀមបាទយើងត្រូវត្រៀមថាតើយើងត្រូវដាក់ដើមទុនប្រមាណដើម្បីរកស៊ីបាទយើងត្រូវមានលុយប្រមាណដើម្បីរកស៊ីបាទចុះថ្ងៃណាមួយស្រាប់តែ cash flow យើងនឹងដាច់តើយើងត្រូវទៅរកលុយមកពីណាបាទយើងត្រូវត្រៀមមកហើយបាទយើងត្រូវត្រៀមមកហើយថាបើសិនថ្ងៃណាមួយទីលុយគេអត់បានបាទថាយើងមានលុយណាមកទិញដំណើរចូលមានលុយណាមកបើកប្រាក់ខែបុគ្គលិកអត់បើកប្រាក់ខែបុគ្គលិករំពឹងឲ្យដល់ថ្ងៃបើកប្រាក់ខែបាទគ្នាធ្វើការប៉ុនឲ្យដល់ថ្ងៃបើកប្រាក់ខែដល់ពេលតកែបើកឲ្យ note take note មកតិចហ៎អូតកែអញមិនអញ្ចឹងណាបាទអញ្ចឹងទេលុយនេះគឺយើងត្រូវតែមានត្រៀមទី1យើងដាក់ដើមទុនប៉ុណ្ណឹងហើយយើងថាចុះបើក្នុងករណីណាដែលទុននឹងអស់ទៅយើងត្រូវបានទុនបានមកពីណាបាទអញ្ចឹងយើងត្រូវអាចខ្ចីមិត្តភក្តិឯងបាទអាចខ្ចីបងប្អូនទេបាទឬក៏សំខាន់គឺធនាគារអូខេដែលខ្ញុំនិយាយថាត្រូវអ្នករកស៊ីត្រូវយកធនាគារធ្វើមិត្តភក្តិអូបាទបាទរងឯងមានពាក្យជាធនាគារ
អត់តនេះអូខេដោយសារខ្ញុំធ្វើសេវាអត់សូវត្រូវការលុយច្រើនអូខេបាទត្រូវហើយបាទអញ្ចឹងទេប៉ុន្តែគឺអ្នកធ្វើ business ត្រូវយកធនាគារធ្វើមិត្តភក្តិយើងថាហីខ្ចីលុយគេអត់ណាប៉ុន្តែអ្នកដែលអត់មែនតើទៅខ្ចីលុយធនាគារអត់ឲ្យនោះមិនអត់អាហ្នឹងមិនអត់អីយ៉ាអញ្ចឹងទៅវិញណាបាទអ្នកដែលឲ្យបាទអ្នកដែលទៅខ្ចីធនាគារឲ្យធនាគារឲ្យអ្នកហ្នឹងមិនអត់ទេគឺអ្នកខ្លាំងមកមានលទ្ធភាពសងគេបានធនាគារគេឲ្យយើងហេយើងកុំគិតថាអីខ្ចីលុយធនាគារមកស៊ីអត់ណាអញ្ចឹងយើងត្រូវយល់ពីបញ្ហានេះបាទបើអ្នកឯងអត់ខ្លាំងទេចំនួនឯងអត់ប្រកែទេធនាគារគេមកឲ្យខ្ចីទេត្រូវហើយរឿងអីដែលខ្ចីគេគឺជាអ្នកអន់ទៅវិញណាបាទហើយយើងត្រូវដឹងថាធនាគារគេបង្កើតឡើងដើម្បីអីដើម្បីប្រមូលទុននឹងឲ្យអ្នកធ្វើ business នឹងខ្ចីអូនឹងជាគោលអានេះជាគោលដៅសំខាន់របស់ធនាគារបាទយើងមិនយកលុយទៅដាក់ធនាគារគេឲ្យការប្រាក់យើង saving account គេឲ្យយើងតែបន្តិចហ្នឹងបាទប៉ុន្តែគេឲ្យអ្នកវិនិយោគអ្នក business នោះខ្ចីគេបានការប្រាក់ច្រើនបាទអញ្ចឹងធនាគារគេចំណេញតែការប្រាក់ហ្នឹងបាទអញ្ចឹងធនាគាររងអីគេអង្គុយនៅក្នុងម៉ាស៊ីនត្រជាក់ចាំតែទទួលហោអ្នកណាមកខ្ចីលុយខ្ញុំមកខ្ចីលុយខ្ញុំបាទបាទមិនចេះតែឲ្យមិនចេះតែឲ្យទេមើលនេះតើមានចងក្បាត់ក្រោយ04មិនបាទតើទៅដល់នេះដែលខ្ញុំនិយាយថាគ្រប់គ្រងហិរញ្ញវត្ថុបានល្អនេះយើងមានអីខ្លះទៅបង្ហាញគេថាខ្ចីលុយមកច្បាស់ជាមានលទ្ធភាពសងគេអត់បាទបាទយើងត្រូវមានរបាយការណ៍ហិរញ្ញវត្ថុខ្ចីធនាគារបើអត់មានអញ្ជីគណនីអត់មានរបាយការណ៍ហិរញ្ញវត្ថុក៏គេមកឲ្យដែរចំនួនតែឯងប្រមាណតែឯងចំណាយប្រមាណក្នុងមួយខែតែឯងចំណាយប្រមាណតែឯងត្រូវបង់ឲ្យខ្ញុំប្រមាណអូខេគឺគេមើលឃើញអានឹងបាត់ខ្ចីបាទគេត្រូវមើលអានឹងសិនបើឯងអត់មានចំណូលអត់មានអីខ្ចីមកគេអត់ឲ្យទេអូបាទយើងត្រូវធ្វើគេហៅថា business plan មួយតែនិយាយពីចំណូលយើងថាមួយខែយើងចូលបានប្រមាណយើងចំណាយបានប្រមាណហើយយើងចំណាយអីគេខ្លះស្រាប់គេយកទៅវិភាគមើលគេថាអូអូខេអ្នកឯងមានលទ្ធភាពសងខ្ញុំហ្នឹងអញ្ចឹងខ្ញុំឲ្យអ្នកឯងខ្ចីបាទអញ្ចឹងគឺអាចំណុចទី5ហ្នឹងគឺយើងត្រូវអីចំណុចទី6ហ្នឹងគឺត្រូវតែហិរញ្ញវត្ថុយើងត្រូវតែខ្លាំងហើយនឹងគ្រប់គ្រងបានល្អអូខេត្រូវមានហិរញ្ញវត្ថុប្រហែលថាមានលុយគ្រប់គ្រងចំណាយចំណូលឲ្យបានទៀងទាត់បាទបានច្បាស់លាស់បាទបានច្បាស់លាស់បាទអរគុណដល់ខ្ញុំគាត់ថាអ្នកខ្ញុំចូលនោះក៏បានរៀនសូត្រពីចំណុចនេះដែរចំណុចទី6នេះទាក់ទងទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុបាទខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់បងប្អូនជាប្រជាទូទៅក្នុងការដំណើរការជីវកម្មដែរដូចជាមានទី7ជាទី7ជាយុទ្ធសាស្ត្រចុងក្រោយបាទយុទ្ធសាស្ត្រចុងក្រោយអានេះហើយគឺកម្មសំខាន់ដែលយើងត្រូវតែមានតែម្ដងបាទគឺត្រូវរៀបចំប្រព័ន្ធការងារឲ្យទៅជាស្តង់ដាបាទត្រូវមានរបៀបរបបធ្វើការងារទៅជាប្រព័ន្ធបាទនេះចំណុចសំខាន់បាទបាទបើយើងចង់បានជាផលិតផលយើងឲ្យទៅជា unique ឲ្យអតិថិជនទទួលផលល្អជាងអ្នកដទៃបាទអញ្ចឹងនេះតើយើងត្រូវរៀបចំធ្វើម៉េចគឺរបៀបប្រព័ន្ធការងារផងយើងនឹងហើយតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យផលិតផលយើងបានដូចអ្វីដែលយើងចង់បានបាទបាទត្រូវរៀបចំការងារទៅជាប្រព័ន្ធបុគ្គលិកគឺរៀបចំគេហៅថាលំហូរការងារផ្ទៃក្នុងនិងខាងក្រៅធ្វើម៉េចឲ្យស៊ីសង្វាក់គ្នាបាទខាងក្នុងពីផ្នែកមួយទៅផ្នែកមួយបាទតើមាន communication បែបយ៉ាងម៉េចរបៀបនៃការប្រាស្រ័យគ្នាចឹងទៅបាទរបៀបនៃការប្រាស្រ័យតាក់ទងផ្ទៃក្នុងឆ្លងចេញចូលពូនមានខាងក្រៅផ្ញើ email ចឹងទៅមិនចឹងទៅឧទាហរណ៍ខ្ញុំនិយាយសំខាន់ហ្មងប្រព័ន្ធការងារយើងរៀបតាំងពីសន្និសុខមកម៉េចបាទបង្រៀនសន្និសុខថាពេលដែលភៀវមកត្រូវទទួលបែបម៉េចខ្លះបាទព្រោះយើងកំណត់គោលដៅថាភៀវអញ្ចឹងហើយអញ្ចឹងយើងត្រូវប្រាប់សន្និសុខថាភៀវខ្ញុំគឺភៀវ VIP បាទអញ្ចឹងពេលដែលគាត់មកយើងត្រូវទទួលគាត់បាយ VIP បាទអាហ្នឹងហើយគេថារៀបចំការងារឲ្យទៅជាប្រព័ន្ធបាទពេលដែលចូលអញ្ចឹងត្រូវបញ្ជូនគាត់ទៅកន្លែងណាជួយជំរាបគាត់ថាទៅផ្នែក receptionist អូខេបាទ receptionist នៅខាងណាបាទបាទកុំឲ្យទៅដល់ដារោកន្លះម៉ោងរហូតមិនឃើញបាទអត់មានបណ្ណានិយាយសួរស្ដីទេគាត់ខ្ញុំបាទអានេះមិនសួរទៅដល់ receptionist ហ្នឹងហើយ receptionist ហ្នឹងត្រូវនិយាយបែបម៉េចទទួលរាក់ទាក់បែបម៉េចបាទត្រូវបញ្ជូនព័ត៌មានហ្នឹងទៅផ្នែកណាបាទបាទបាទទៅជួបអ្នកណាគេនេះហើយជារបៀបរបបនៃការធ្វើការបាទហើយនៅខាងក្នុងផ្ទៃក្នុងយើងតើយើងត្រូវរៀបជាប្រព័ន្ធមិនដើម្បីជៀសវាងកុំឲ្យវាដាច់សង្វាក់ផលិតកម្មអូខេដើម្បីកុំឲ្យវាមានកំហុសកើតឡើងបាទបាទនេះយើងត្រូវរៀនច្រើនទៅតាក់ទងរឿងការដែលរៀបចំធ្វើមិនការងារឲ្យទៅជាប្រព័ន្ធឲ្យទៅជាស្តង់ដាឲ្យទៅជាស្តង់ដាបានសេចក្តីថាឲ្យស្របតាមការកំណត់ដោយច្បាប់រដ្ឋឬក៏យីយ៉ាងម៉េចស្តង់ដានេះមានន័យថាបើនិយាយផ្លូវច្បាប់គឺយើងត្រូវធ្វើតាមច្បាប់កំណត់ហើយអូខេប៉ុន្តែបើនិយាយផ្ទៃក្នុងខាងក្រុមហ៊ុនគឺយើង
ធ្វើជាប្រព័ន្ធធ្វើម៉េចដើម្បីឲ្យពួកគាត់ទទួលខុសត្រូវផ្នែកផ្កាត់មួយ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 គាត់ធ្វើការឲ្យអស់នៅអ្វីដែលដែលគាត់ត្រូវធ្វើហើយគាត់ធ្វើហើយគាត់ត្រូវបញ្ជូនព័ត៌មានទៅផ្នែកបន្ទាប់ទៀតធ្វើម៉េចកុំឲ្យដាច់កុំឲ្យខុសកុំឲ្យខូចបាទហើយបើយើងធ្វើឲ្យហ្នឹងយើងជា business own big យើងជាម្ចាស់អាជីវកម្មហ្នឹងយើងមិនបាច់នៅមួយគាត់ទៀតទេយើងចង់ទៅដើរលេងនៅខាងណាបាទបទដ្ឋានដែលត្រូវប្រតិបត្តិបាទមានបទដ្ឋានត្រូវប្រតិបត្តិមានរបៀបរបបមានគោលការណ៍នីតិវិធីគេរៀបចំធ្វើឲ្យអស់ហើយអញ្ចឹងទេយើងគ្រាន់តែប្រតិបត្តិមួយផ្នែកមួយទៅមួយផ្នែកមួយផ្នែកមួយទៅមួយផ្នែកមួយមិនចាំមេឈឺក្បាលទេអូខេបាទអមរកម្មផ្នែកលក់អញ្ចឹងបាទចេញមកពីដំណើរការសកម្មភាពលក់ដូរត្រូវរៀបការជូន manager ជូនប្រធានផ្នែកមកអញ្ចឹងទៅបាទបាទហើយបានរៀបការសរុបជូនប្រធានប្រចាំថ្ងៃអញ្ចឹងទៅអានោះគឺមាននីតិវិធីវាច្រោហាយអញ្ចឹងទៅបាទបាទនឹងគឺការដែលយើងកំណត់ទៅតាមស្តង់ដារគឺចង់មានអីអញ្ចឹងបាទចង់មានអីបែបហ្នឹងបាទទៅស្តង់ដារដែលមនុស្សធ្វើការដោយមិនបាច់មានការគៀបសង្កត់បាទអត់មានសម្ពាធគាត់ធ្វើនៅតាមអ្វីដែលគាត់ត្រូវធ្វើគាត់ធ្វើមិនហើយគាត់ត្រូវធ្វើឲ្យហើយបើធ្វើខុសគាត់ត្រូវទទួលខុសត្រូវបាទហើយมันจําบัดมีអ្នកមកបញ្ជាគាត់គ្រប់ពេលទេគឺគាត់ដឹងរបៀបដែលគាត់ធ្វើបាទអញ្ចឹងគាត់ធ្វើដោយចិត្តដោយសុបាយដោយมันចាំបាច់មើលមុខតកែហ្នឹងនិយាយខ្លួនឆ្នាំណាបាទហើយតកែហ្នឹងក៏มันចាំបាច់រត់មកទទួលភ្ញៀវដូចដែលលោកមន្តស័កមានប្រសាសន៍មកអញ្ចឹងដែរបាទអញ្ចឹងតកែអាចទៅធ្វើ business ផ្សេងផ្សេងបានទៀតដូចខ្ញុំហ្នឹងចាប់មួយបង្កើតបានស្រួលបួរហើយរៀបចំជាប្រព័ន្ធជាស្តង់ដារហើយខ្ញុំទៅចាប់ business មួយទៀតបានដោយសារខ្ញុំមិនបារម្ភទេដោយសារអាទីមួយរបស់ខ្ញុំហ្នឹងគឺខ្ញុំរៀបជាប្រព័ន្ធការងារហើយទុកជាខ្ញុំនៅខ្ញុំមិននៅក៏គេនៅតែធ្វើការធម្មតាព្រោះវាមានរបៀបនៃការប្រតិបត្តិនេះវាគ្រប់គ្រាន់វាជាស្តង់ដាររដ្ឋាភិបាលមែនទេចា៎បាទបាទបាទរាល់ថ្ងៃខ្ញុំមកដៃលោកដៃចូលទៅក្នុងក្រុមហ៊ុនទេដោយសារខ្ញុំរៀបជាប្រព័ន្ធហើយខ្ញុំរៀបជាថ្នាក់ដឹកនាំតាមថ្នាក់អ្នកណាថ្នាក់ដឹកនាំកម្រិតណាគាត់មានសិទ្ធិសម្រេចប្រភេទណាខ្ញុំឧទាហរណ៍ថាគាត់អាចាយលុយមួយចុះបាទក្រុមហ៊ុនខ្លះចាយមួយរៀលពីររៀលក៏ត្រូវការឆ្លងកាត់តកែធំដែរតែតកែធំណាមានពេលណាទៅគ្រាន់តែសញ្ញាអប្រូអាហ្នឹងអញ្ចឹងយើងត្រូវបែងចែកកម្រិត manager ត្រូវមានសិទ្ធិសម្រេចទៅលើចំណាយអីខ្លះទំហំប៉ុណ្ណាឧទាហរណ៍500ចុះក្រោមត្រូវអ្នកណាគេអ្នកសម្រេចហ្នឹងហើយ500ឡើងទៅដល់1000អ្នកណាអ្នកសម្រេចលើពី1000អ្នកណាអ្នកសម្រេចត្រូវហើយអញ្ចឹងការងារគ្រាន់តែត្រូវការទិញសម្ភារៈការិយាល័យអត់មានក្រដាស់ copy ផងនៅចាំមេមក office សិនចាំមេសញ្ញាអញ្ចឹងការងារយើងធ្វើអត់តន់សភាពការទេហ្នឹងហើយបាទអញ្ចឹងបានន័យថាត្រូវរៀបចំការងារទៅជាប្រព័ន្ធហើយស្តង់ដាបាទបាទតោះណាចាំបាត់ចុងក្រោយនេះគឺនិយាយពីរឿងនីតិវិធីក្នុងការរៀបចំការងារឲ្យទៅជាស្តង់ដានេះឯងដើម្បីយើងនៅក្នុងអាជីវកម្មគឺស្រួលប្រតិបត្តិការមិនថាចឹងបាទយើងមើលអាជីវកម្ម franchise មើលបាទអត់ដែរស្គាល់ទេតកែ Amazon នឹងថាអ្នកណាគេទេបាទយើងទៅជួបតែបុគ្គលិកទេបាទហើយបុគ្គលិកហ្នឹងគាត់ទទួលរាក់ទាក់ខ្ញុំឲ្យទៅទៅកន្លែង Amazon មួយណាគេស្គាល់ខ្ញុំហើយដោយសារគេបង្រៀនមនុស្សថាធ្វើម៉េចឲ្យចំណាំអតិថិជនឲ្យចេះធ្វើម៉េចរកអតិថិជនអតិថិជនណាក៏ដោយអាចទៅដល់ឃើញអីបងអញ្ជើញមកទៀតហ្នឹងអូស្គាល់ខ្ញុំដែរអញ្ចឹងថ្ងៃក្រោយទៅទៀតទៅញឹកខ្ញុំទៅកាហ្វេជួបគាត់គេចេះ say hello គេតែនិយាយ hello មកខ្ញុំដែរព្រោះនឹងគេស្គាល់គាត់ខ្ញុំចេះឆ្ងល់ដែរបាទបាទបាទអញ្ចឹងអរគុណណាស់ថ្ងៃនេះយើងជជែកគ្នាពីរឿងកម្មិតអាជីវកម្មរបស់យើងដែលយើងជជែកគ្នាទៅលើប្រធានបទជាក់លាក់យើងហៅថាច្បាប់កម្មផលនៅក្នុងបរិបទនៃអាជីវកម្មគឺលោកកិរិយុអ៊ុំសារាវុធបានបកស្រាយយុទ្ធសាស្ត្រ7ចំណុចយ៉ាងក្បោះក្បាយប៉ុន្តែឥឡូវយើងបានបកស្រាយគ្រប់7ចំណុចដែលជាយុទ្ធសាស្ត្រនៃច្បាប់នេះហើយប៉ុន្តែមុននឹងខ្ញុំបញ្ចប់ការពិភាក្សារបស់យើងឌីបេតរបស់យើងខ្ញុំបាទសូមផ្ដល់នាទីចុងក្រោយខ្លីទៅលោកកិរិយុអ៊ុំសារាវុធក្រោយលោកមានអ្វីបន្ថែមចុងក្រោយមុននឹងយើងបិទកម្មវិធីពិភាក្សារបស់យើងសូមជម្រាបបាទសូមអរគុណជាចុងក្រោយនេះខ្ញុំគ្រាន់តែចង់ចែករំលែកទៅដល់បងប្អូនដែលគាត់មានអាជីវកម្មនៅក្នុងដៃហើយហើយគាត់ចង់ពង្រីកបាទឲ្យបានធំបាទហើយនឹងបងប្អូនដែលមិនទាន់បានប្រកបអាជីវកម្មហើយកំពុងតែរៀបចំថានឹងរៀបចំអាជីវកម្មបែបម៉េចបាទអញ្ចឹងទេសម្រាប់ខ្ញុំបាទនៅខាងក្រុមហ៊ុនខ្ញុំមានសេវាកម្មរក្សាយោបល់ដែលអត់គិតថ្លៃបាទបាទតកតងទៅលើអាជីវកម្មបងប្អូនដែលចង់ set up ឡើងបាទចង់បង្កើតឡើងបាទចង់បង្កើតឡើងបាទចង់បង្កើតឡើងហើយតកតងនឹងផ្លូវច្បាប់ហើយនឹងរបៀបធ្វើផ្សេងផ្សេងទៀតអញ្ចឹងទេបងប្អូនត្រូវតែឲ្យយល់សិនជួបពិភាក្សាជាមួយខ្ញុំឬក៏ក្រុមការងារខ្ញុំដើម្បីបានជាគំនិតខ្លះហើយបានជា
ចំណេះដឹងខ្លះដើម្បីថាយើងធ្វើអីអាជីវកម្មហ្នឹងទៅឲ្យវាសមស្របទៅតាមច្បាប់រដ្ឋបាទហើយនឹងអាចមកទៅចែកលេងជាមួយគ្នាតាក់ទងរឿងវិធីសាស្ត្រអីផ្សេងផ្សេងបាទហើយក៏សូមឲ្យលើកទឹកចិត្តបងប្អូនចូលរួមបើសិនជាមានលទ្ធភាពជួយប្រទេសជាតិយើងបង្កើត business ឲ្យបានច្រើនបាទបាទបង្កើត business ឲ្យបានច្រើនកុំគិតថាយើងរៀនចេះរៀនអីហើយទៅទៅបំរើការងារនៅក្រុមហ៊ុនណាមួយវាត្រឹមត្រូវហើយយើងនឹងបំរើការងារក្រុមហ៊ុននឹងមួយប៉ុន្តែបើយើងមានលទ្ធភាពអាចបង្កើត business ឡើងបានក៏ចូលរួមជួយទៅដល់ប្រទេសជាតិយើងបាទព្រោះដោយសារប្រទេសជាតិមួយខ្លាំងគឺដោយសារសេដ្ឋកិច្ចជាតិខ្លាំងបាទបាទបើសិននេះប្រទេសជាតិនឹងសេដ្ឋកិច្ចរីកចម្រើនខ្លាំងហើយគឺគេហៅថាសុខសប្បាយសុបាយបាទសុខសប្បាយសុបាយអញ្ចឹងទេយើងអាចជួយប្រទេសជាតិយើងបានតាមរយៈការបង្កើតក្រុមហ៊ុនបង្កើតការងារបង្កើតអាជីវកម្មនឹងឡើងឲ្យបានច្រើនបាទហើយសម្រាប់ខ្ញុំពីមុនក៏ខ្ញុំអត់ចេះដែរប៉ុន្តែដោយសារខ្ញុំធ្វើការបដាខ្ញុំទៅរៀនបដាហើយបងប្អូនកុំបោះបង់ចោលការសិក្សាសូម្បីតែខ្ញុំរាល់ថ្ងៃឆ្លៀតពេលបន្ទាប់ពីការងារមកមានញឹកហើយក៏ឆ្លៀតទៅរៀនបន្ថែមទៀតដែរជាពិសេសបងប្អូនជ្រើសរើសយក CEO Master Club បាទព្រោះCEO Master Club បានជួយសហគ្រិនយើងច្រើនក្នុងការពង្រីកអាជីវកម្មនិងមានគន្លឹះសំខាន់សំខាន់ជាច្រើនដែលបងប្អូនមួយចំនួនអត់ដែលបានដឹងហើយពេលដែលបងប្អូនដឹងបាទបងប្អូនថាសប្បាយចិត្តនឹងធ្វើអាជីវកម្មបាទយើងធ្វើអាជីវកម្មដោយសប្បាយចិត្តកុំធ្វើអាជីវកម្មដោយមួម៉ៅដោយមុខកញ្ញើកញ្ញើរាល់ថ្ងៃយើងរស់នៅដើម្បីសេចក្តីសុខបាទសេចក្តីសុខបានទទួលបានសេចក្តីសុខមួយថ្ងៃគឺជាសំណាងរបស់យើងហើយបាទបាទសូមអរគុណបាទអរគុណណាស់លោកគិរិយអមសារវុឌ្ឍបានបកស្រាយច្បាប់កម្មផលនៅក្នុងបរិបទអាជីវកម្មបានយ៉ាងបោះក្បាយខ្ញុំមិននឹកស្មានដែរច្បាប់កម្មផលគេអាចយកមកបកស្រាយគេអាចយកមកអនុវត្តនៅក្នុងនៃបរិបទអាជីវកម្មដែរទេបាទច្បាប់កម្មផលយកមកអនុវត្តក្នុងបរិបទអាជីវកម្មបានសេចក្តីថាយើងដឹកនាំអាជីវកម្មបានល្អយើងបានផលអាជីវកម្មបានល្អចឹងដែរនេះគឺជាចំណុចសំខាន់ដែលចង់និយាយខ្លីទៅណាហើយមិញនេះលោកគិរិយបានមានប្រសាសន៍ថាយើងគួររៀនសូត្រហើយយើងគួរនាំគ្នាខំធ្វើអាជីវកម្មបាទធ្វើអាជីវកម្មបានច្រើនបានល្អគឺជាកំណើនសេដ្ឋកិច្ចជាតិមួយដែរខ្ញុំអត់ទៅលឺណែបងប្អូនទាំងអស់គ្នាចូលចិត្តនិយាយភាសាតែជាតិនេះខ្ញុំចូលចិត្តធ្វើតែខ្លួនខ្ញុំមើលមិនសូវជាតិក៏ដោយប៉ុន្តែខ្ញុំចូលចិត្តណាស់ដែលនិយាយពីរឿងជាតិបាទអញ្ចឹងការជជែករបស់យើងថ្ងៃនេះនិយាយពីរឿងប្រធានបទហ្នឹងដែលមានលោកពាក្យយោអមសារវុឌ្ឍជីវិតខ្មិនបកស្រាយខុសក្បាយគឺយើងសូមបិទបញ្ចប់តែប៉ុណ្្នឹងសូមអរគុណសូមអរគុណ